កំពស់ស៊ីហ្គេមមកដល់ថ្ងៃនេះក្រុមបាល់ទាត់ជម្រើសជាតិ3ប្រទេសមកដល់កម្ពុជាហើយ លោកកែវសារ៉េតអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានថ្លែងប្រាប់បណ្ដាប្រភពញូថាកទឹកមកដល់ថ្ងៃទី26ខែមេសាឆ្នាំ2023នេះមានក្រុមមកទាត់ជំនឿចិត្តអាយុក្រោម22ឆ្នាំវិញ្ញាសាបាល់ទាត់បរទេសចំនួន3ប្រទេសបានមកដល់កម្ពុជាហើយដើម្បីចូលរួមប្រកួតប្រកាស៊ីហ្គេមលើកទី32។ ក្រមបន្ទាត់ជំនឿជាតិទាំង៣ប្រទេសដែលមកដល់កម្ពុជារួមមានក្រមជំនឿជាតិវៀតណាមស្ថិតក្នុងកម្ពុ B ជាមួយក្រមជំនឿជាតិថៃម៉ាឡេស៊ីសិង្ហបុរីនិងឡាវក្រមបន្ទាត់ជំនឿជាតិឥណ្ឌូនេស៊ីស្ថិតក្នុងកម្ពុ A ជាមួយម្ចាស់ផ្ទះកម្ពុជាហ្វីលីពីនមីយ៉ាន់ម៉ានិងប្រទេសទីម័រខានការ ក្រមបន្ទាត់ជំនើសជាតិហ្វីលីពីនស្ថិតនៅក្នុងកំពពូអេជាមួយម្ចាស់ផ្ទះកម្ពុជាឥណ្ឌូនេស៊ីមីយ៉ាន់ម៉ានិងប្រទេសទីម័រខាងកើតតាមលោកកាវសារ៉េតក្រមបន្ទាត់ជំនើសជាតិដែលនៅសល់នឹងធ្វើដំណើរមកកម្ពុជាចាប់ពីសបែកនេះជាមួយបន្តបន្ទាប់